ជម្រាបសួរបងប្អូនជាទីស្រឡាញ់ក្នុងនាមតំណាងឲ្យក្រុមការងារនៃមជ្ឈមណ្ឌលអប់រំជំនឿកាតូលិកសន្តិឥរិយានៅកម្ពុជាយើងខ្ញុំមានអំណរសប្បាយនិងមានកិត្តិយសសូមជម្រាបជូនបងប្អូននៅគេហទំព័ររបស់យើងប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ចង់ទទួលបានព័ត៌មានផ្សេងៗតាក់ទងទៅនឹងការងាររបស់យើងជាពិសេសគឺដើម្បីធ្វើការបញ្ជាទិញសៀវភៅតាម អ្វីដែលបងប្អូនចង់បានដូច្នេះសូមបងប្អូនអញ្ជើញទៅកាន់គេហទំព័ររបស់យើងខ្ញុំសូមបងប្អូនចូលទៅកាន់កម្មវិធីដើម្បីប្រើប្រាស់អ៊ីនធឺណិតនៅលើទូរស័ព្ទដៃឬនៅលើកុំព្យូទ័ររបស់បងប្អូនរួចហើយចូលបងប្អូនសរសេរនៅលើអាសយដ្ឋានថា www.catholicfaithcambodia.org សូមស្វាគមន៍ការចូលមកកាន់គេហទំព័រនៃមជ្ឈមណ្ឌលអប់រំជំនឿកាតូលិកសន្តិឥរិណេនៅកម្ពុជាបងប្អូនអាចចូលមើលព័ត៌មានផ្សេងៗដែលយើងខ្ញុំបានដាក់ប្រកាសនៅលើទំព័រនេះប្រសិនបើបងប្អូនត្រូវការបញ្ជាទិញសៀវភៅពីបណ្ណាគារនៃមជ្ឈមណ្ឌលសន្តិឥរិណេរបស់យើងចូលបងប្អូនចុចនៅលើបណ្ណាគារសន្តិឥរិណេ រួចហើយបងប្អូនអាចជ្រើសរើសប្រភេទសៀវភៅទៅតាមតម្រូវការរបស់បងប្អូនក្នុងនោះយើងមានសៀវភៅផ្សេងៗគឺមានសៀវភៅអំពីអប់រំជំនឿក្មេងៗអប់រំជំនឿមនុស្សពេញវ័យអប់រំអំពីអក្ខរសញ្ញាអំពីព្រះគម្ពីរអំពីសន្តបុគ្គលអំពីពិធីបុណ្យអំពីរូបភាពនិងផែនទីផ្សេងៗសៀវភៅផ្សេងៗសៀវភៅភាសាបរទេសនិងស៊ីឌីនិង DVD ជាដើមប្រសិនបើបងប្អូនត្រូវការទិញសៀវភៅមួយណាជួយ បងប្អូនត្រូវការឧបមាថាសៀវភៅសម្រាប់អប់រំជំនឿមនុស្សពេញវ័យរួចហើយបងប្អូនចុចសញ្ញាព្រួញបងប្អូនអាចជ្រើសរើសសៀវភៅដែលខ្លួនត្រូវការឧបមាថាសៀវភៅអំពីខ្ញុំជាផ្លូវប្រសិនបើបងប្អូនត្រូវការចំនួនប្រមាណក្បាលចូលជ្រើសរើសនិងដាក់ចំនួនតាមបងប្អូនត្រូវការ រួចហើយចុចនៅលើបញ្ជាទិញបងប្អូនអាចធ្វើតាមរបៀបដដែលចំពោះសៀវភៅអាទិត្យដែលបងប្អូនត្រូវការនៅលើសៀវភៅណាដែលបងប្អូនចង់បានជួយចុចរួចហើយបងប្អូនអាចកំណត់ចំនួនដើម្បីធ្វើការបញ្ជាទិញតាមរបៀបដដែលដើម្បីមើលអំពីការទិញសៀវភៅឬបញ្ជីដែលបងប្អូនបានធ្វើការទិញសៀវភៅសូមមើលនៅខាងក្រោម គឺមើលទំនិញបានជ្រើសរើសនោះបងប្អូននឹងឃើញមុខទំនិញទាំងប៉ុន្មានដែលបងប្អូនបានជ្រើសរើសរួចហើយបងប្អូនអាចធ្វើការបញ្ជាទិញដោយចុចនៅលើ Proceed to check out រួចហើយបងប្អូនបំពេញវត្តមានរបស់បងប្អូនគឺមាននាមត្រកូលនាមខ្លួនរួចហើយលេខទូរស័ព្ទដែលបងប្អូនត្រូវការដើម្បីទំនាក់ទំនង នឹងចូលបន្ថែមឈ្មោះព្រះសហគមន៍ដែលបងប្អូនត្រូវការដើម្បីក្រុមការងាររបស់យើងផ្ញើសៀវភៅរួចហើយបងប្អូនចុចនៅលើ Place Order នោះក្រុមការងាររបស់យើងនឹងទទួលព័ត៌មានពីបងប្អូនរួចហើយក្រុមការងារយើងនឹងទាក់ទងទៅបងប្អូនដើម្បីធ្វើការផ្ញើសៀវភៅក្រៅពីការបញ្ជាទិញសៀវភៅបងប្អូនក៏អាចទទួលសៀវភៅរបស់យើង អំពីឯកសារផ្សេងៗរបស់ព្រះសហគមន៍ដោយឥតគិតថ្លៃដោយចូលទៅឯកសារព្រះសហគមន៍រួចហើយបងប្អូនអាចជ្រើសរើសប្រភេទឯកសារតាមបងប្អូនចង់បានដូចជាវ៉ាទីកង់ទី2រឿងអំពីលទ្ធិគ្រីស្ទសាសនាអំពីពាក្យដាស់តឿនរបស់សម្តេចប៉ាបឬអំពីលិខិតរបស់សម្តេចប៉ាបជាដើមប្រសិនបើបងប្អូនត្រូវការឯកសារវ៉ាទីកង់ទី2សូមចុចនៅលើវ៉ាទីកង់ទី2រួចហើយ បងប្អូនអាចស្វែងរកឯកសារណាមួយដែលបងប្អូនចង់បានតាមបំណងប្រាថ្នាប្រសិនបើបងប្អូនត្រូវការភាសាបរទេសសូមចុចនៅលើទីនេះប្រសិនបើបងប្អូនត្រូវការទាញយកជា PDF ទាំងស្រុងសូមចុចនៅលើ PDF នេះឬប្រសិនបើបងប្អូនត្រូវការសៀវភៅណាមួយនៅក្នុងចំណោមឯកសារវ៉ាទីកង់ទី2ជួយបងប្អូនជ្រើសរើសនៅលើសៀវភៅទាំងនោះឧបមាថាប្រសិនបើបងប្អូនត្រូវការឯកសារសាក្រូ
Sacrosanctum Concilium ឬ Mahasanibat Davisot សូម ចុច នៅ លើ នោះ រួច ហើយ បង ប្អូន អាច ទទួល បាន ឯកសារ ដែល បង ប្អូន ចង់ បាន បង ប្អូន អាច ធ្វើ តាម របៀប ដដែល ចំពោះ ឯកសារ ផ្សេង ផ្សេង ដែល មាន នៅ ទី នេះ ចំពោះ ព្រះ គម្ពីរ បង ប្អូន អាច ទទួល បាន អត្ថបទ ព្រះ គម្ពីរ ទាំង ស្រុង គឺ ព្រះ គម្ពីរ កាតូលិក ទាំង 73 ក្បាល ដោយ ចុច នៅ លើ ព្រះ គម្ពីរ ខ្មែរ សម្រាយ រួច ហើយ បង ប្អូន នឹង ទទួល បាន បញ្ជី កាន់ គម្ពីរ តាម ព្រះ សហគមន៍ កាតូលិក យើង ដែល យើង បាន រៀបចំ គឺ សម្ព័ន្ធ មេត្រី ចាស់ មាន 46 កាន់ និង សម្ព័ន្ធ មេត្រី ថ្មី មាន 27 កាន់ ប្រសិន បើ បង ប្អូន ចង់ បាន ទំនប់ ទំកើង ជា ពាក្យ កាព ជា PDF សូម ចុច នៅ ទី នេះ ប្រសិន បើ ចង់ បាន សៀវភៅ ណា មួយ ឬ មួយ ក៏ ចង់ បាន អត្ថបទ ណា មួយ នៅ ក្នុង គម្ពីរ សម្ព័ន្ធ មេត្រី ចាស់ សូម ចុច គម្ពីរ សម្ព័ន្ធ មេត្រី ចាស់ រួច ហើយ បង ប្អូន អាច ជ្រើស រើស កាន់ គម្ពីរ ដែល បង ប្អូន ចង់ បាន គឺ កាន់ គម្ពីរ ដែល មាន នៅ ទី នេះ មាន គម្ពីរ ធម្ម វិន័យ មាន ទាំង អស់ ចំនួន 5 គម្ពីរ ប្រវត្តិ សាស្ត្រ មាន 16 គម្ពីរ ប្រាជ្ញា ញាណ មាន 7 និង គម្ពីរ ព្យាករណ៍ មាន ទាំង អស់ 18 ប្រសិន បើ បង ប្អូន ចង់ បាន កាន់ គម្ពីរ ណា មួយ បង ប្អូន ចុច ទៅ តាម អត្ថបទ ឬ ក៏ កាន់ គម្ពីរ ដែល បង ប្អូន ចង់ បាន នោះ ឧបមា ថា ប្រសិន បើ បង ប្អូន ចង់ បាន ព្យាករណ៍ អេសាយ ចុច ព្យាករណ៍ អេសាយ នៅ បង ប្អូន នឹង ទទួល បាន អត្ថបទ ទាំង ស្រុង រួច ហើយ បង ប្អូន អាច ជ្រើស លេខ ចម្ពោះ ឬ លេខ ខ ដែល បង ប្អូន ចង់ បាន ឧបមា ថា អេសាយ ចម្ពោះ 26 ដូច្នេ បង ប្អូន ចុច នៅ លើ ចម្ពោះ លេខ 26 នោះ បង ប្អូន នឹង ទទួល បាន ប្រសិន បើ បង ប្អូន ចង់ បាន សម្ព័ន្ធ មេត្រី ថ្មី បង ប្អូន ធ្វើ តាម របៀប ដដែល គឺ ចុច លើ ព្រះ គម្ពីរ ភាសា ខ្មែរ សម្រាយ រួច ហើយ ចុច នៅ លើ គម្ពីរ សម្ព័ន្ធ មេត្រី ថ្មី ហើយ បង ប្អូន អាច ជ្រើស រើស កាន់ គម្ពីរ ណា មួយ ដែល បង ប្អូន ចង់ បាន គឺ យើង បែង ចែក គម្ពីរ ដំណឹង ល្អ មាន 4 គម្ពីរ ប្រវត្តិ សាស្ត្រ មាន 1 លិខិត សន្តិ ពល មាន 13 សំណេរ សកល មាន 5 និង សំណេរ សន្តិ យូហាន មាន 4 ប្រសិន បើ បង ប្អូន ត្រូវ ការ អត្ថបទ គម្ពីរ ម៉ាថាយ សូម ចុច លើ ម៉ាថាយ នោះ បង ប្អូន នឹង ទទួល បាន អត្ថបទ ព្រះ គម្ពីរ ទៅ តាម លេខ ចម្ពោះ ឬ លេខ ខ ដែល បង ប្អូន ត្រូវ ការ តាម បង ប្អូន ចង់ បាន ឬ ប្រសិន បើ បង ប្អូន ចង់ ស្ដាប់ ឬ ចង់ ស្វែង យល់ អំពី នីតិ ស្ដាប់ ព្រះ បន្ទូល សូម ចុច នៅ លើ នីតិ ស្ដាប់ ព្រះ បន្ទូល នោះ បង ប្អូន នឹង ទទួល បាន កម្មវិធី របស់ យើង ជា វីដេអូ ទាំង ស្រុង បង ប្អូន អាច ចុច នៅ លើ ទី នេះ នោះ បង ប្អូន នឹង ទទួល playlist របស់ YouTube channel របស់ យើង ឬ បង ប្អូន ចង់ បាន អត្ថបទ ទៅ តាម វីដេអូ នីមួយ នីមួយ សូម បង ប្អូន ចុច នៅ ទី នេះ ឧបមា ថា ប្រសិន បើ សេចក្តី ផ្ដើម បើ បង ប្អូន ចង់ ទទួល បាន វីដេអូ សូម ចុច នៅ លើ វីដេអូ ឬ មួយ បង ប្អូន ចង់ បាន លក្ខណៈ ពិសេស នៃ ព្រះ គម្ពីរ គឺ សូម ចុច នៅ លើ វីដេអូ ទៅ តាម អត្ថបទ ដែល បង ប្អូន ចង់ បាន នោះ បង ប្អូន នឹង ទទួល បាន វីដេអូ ទៅ តាម អត្ថបទ នីមួយ នីមួយ ក្រៅ ពី នោះ បង ប្អូន ក៏ អាច ស្វែង យល់ ជាមួយ នឹង វីដេអូ អំពី កម្មវិធី Bible Project នៅ ទី នេះ បង ប្អូន អាច សិក្សា ព្រះ គម្ពីរ ផ្ទាល់ ខ្លួន តាម រយៈ វីដេអូ ទាំង ស្រុង ដោយ ចុច នៅ លើ ទី នេះ អំពី សម្ព័ន្ធ មេត្រី ថ្មី និង សម្ព័ន្ធ មេត្រី ចាស់ គឺ កំពុង តែ រៀបចំ ជា មួយ នឹង ក្រុម ជំនុំ រួច ហើយ អំពី ពិធី បុណ្យ អំពី ពិធី បុណ្យ បង ប្អូន អាច ទទួល បាន ប្រតិទិន ពិធី បុណ្យ នៅ អត្ថបទ ទាំង ស្រុង ដែល យើង មាន ប្រចាំ ថ្ងៃ ប្រចាំ សប្តាហ៍ ប្រចាំ រដូវ និង ប្រចាំ ឆ្នាំ ក្រុម ការងារ យើង កំពុង តែ ព្យាយាម បំពេញ តារាង នៃ ប្រតិទិន នៃ កម្មវិធី បុណ្យ របស់ យើង សម្រាប់ ឆ្នាំ នេះ ប្រសិន បើ បង ប្អូន ចង់ បាន អត្ថបទ ណា មួយ សម្រាប់ ថ្ងៃ ណា មួយ ជួប បង ប្អូន ជ្រើស រើស តាម ខ្លួន ចង់ បានឬ ប្រសិន បើ បងប្អូន ស្វែង យល់ អំពី សេចក្តី ណែនាំ អំពី កាល វិភាគ ពិធី បុណ្យ បងប្អូន អាច អាន នៅ ទី នេះ បាន ដូច គ្នា លក្ខណៈ ពិសេស នៃ ពិធី បុណ្យ របស់ យើង ជា ពិសេស គឺ ពាក់ ព័ន្ធ ជា មួយ នឹង បុណ្យ ដ ឧឡារិក ឬ បុណ្យ គោរព បុណ្យ រំលឹក ឬ រំលឹក តាម ជម្រើស ដោយ សារ ថ្ងៃ នេះ មួយ នេះ មួយ យើង មាន បុណ្យ ផ្សេង ផ្សេង ដែល យើង មាន អាស្រ័យ លើ ព្រះ សហគមន៍ រៀប ចំ អាច មាន ថ្ងៃ ធម្មតា អាច មាន ថ្ងៃ ខ្លះ ជា បុណ្យ រំលឹក អាច មាន ថ្ងៃ ខ្លះ ជា បុណ្យ គោរព និង មាន រដូវ ខ្លះ ជា បុណ្យ ដ ឧឡារិក ដូច្នេះ យើង រៀបចំ បែងចែក ទៅ តាម ប្រភេទ នីមួយ នីមួយ
ប្រសិនបើបងប្អូនត្រូវការអត្ថបទណាមួយប្រចាំថ្ងៃណាមួយជួយចុចនៅលើអត្ថបទនៅខាងស្ដាំអបមាថាប្រសិនបើបងប្អូនត្រូវការអត្ថបទសម្រាប់ថ្ងៃអាទិត្យទី19ដែលនឹងមកដល់សូមបងប្អូនចុចនៅលើអត្ថបទនៅខាងនេះនោះបងប្អូននឹងទទួលបានអត្ថបទដែលបងប្អូនចង់បានប្រសិនបើបងប្អូនត្រូវការអត្ថបទសម្រាប់ថ្ងៃណាដែលបងប្អូនចង់បានតែប៉ុណ្ណោះគឺអត្ថបទប្រចាំថ្ងៃសូមបងប្អូនចុចនៅលើព្រះបន្ទូលប្រចាំថ្ងៃព្រះបន្ទូលប្រចាំថ្ងៃសំដៅទៅលើអត្ថបទព្រះបន្ទូលដែលមានថ្ងៃនីមួយនីមួយដែលយើងប្រារព្ធប្រសិនបើបងប្អូនចុចនៅលើអត្ថបទព្រះបន្ទូលប្រចាំថ្ងៃឧបមាថាថ្ងៃនេះគឺថ្ងៃទី15ខែកញ្ញាថ្ងៃពុធទី15ខែកញ្ញាឆ្នាំ2021ត្រូវនឹងអាទិត្យទី24រដូវធម្មតាពិធីបុណ្យថ្ងៃនេះពណ៌សគឺបុណ្យរំលឹកអំពីព្រះនាងព្រហ្មចារិនីរងទុក្ខលំបាកនោះបងប្អូននឹងទទួលបានអត្ថបទទាំងស្រុងប្រចាំថ្ងៃនេះប្រសិនបើបងប្អូនចូលព្រះវិហារដោយអត់មានសិភៅដើម្បីស្មូតក្នុងពេលអភិបូជាឬដើម្បីតាមដានអត្ថបទព្រះគម្ពីរទេបងប្អូនអាចចុចនៅលើទូរស័ព្ទដៃរបស់បងប្អូនដើម្បីទទួលបានអត្ថបទគឺព្រះបន្ទូលប្រចាំថ្ងៃនៅទីនេះក្រៅពីនោះគឺយើងមានកម្មវិធីអប់រំជំនឿរបស់យើងកម្មវិធីអប់រំជំនឿរបស់យើងយើងមានការអប់រំជំនឿដែលយើងមានកម្មវិធី3នាទីដើម្បីអប់រំជំនឿជាវីដេអូតុក្កតាជីវចលដើម្បីពន្យល់អំពីអត្ថបទឬមួយពន្យល់អំពីប្រធានបទផ្សេងផ្សេងដើម្បីបានវីដេអូទាំងស្រុងសូមចុចនៅលើវីដេអូទាំងអស់នោះបងប្អូននឹងទទួលបានវីដេអូទាំង70វីដេអូដែលយើងបានរៀបចំដោយការបកប្រែរបស់លោកពុក François ឬប្រសិនបើបងប្អូនត្រូវការស្វែងយល់អំពីគ្រីស្ទសាសនាសូមចុចលើវីដេអូទាំងស្រុងនោះបងប្អូននឹងទទួលបានអំពីកម្មវិធីរបស់យើងឬដើម្បីស្វែងយល់អំពីរបៀបអប់រំជំនឿសូមចុចលើវីដេអូទាំងស្រុងនោះបងប្អូននឹងទទួលបានវីដេអូអំពីកម្មវិធីរបស់យើងលើសពីនេះទៀតយើងក៏មានឯកសារអំពីជីវិតរបស់សន្តបុគ្គលផងដែរប្រសិនបើបងប្អូនត្រូវការស្វែងយល់អំពីសន្តបុគ្គលសូមបងប្អូនចុចនៅទីនេះគឺជីវិតសន្តបុគ្គលនោះបងប្អូននឹងទទួលបានឯកសារជាវីដេអូទាំងស្រុងហើយបងប្អូនចុចនៅទីនេះដើម្បីបើកយកវីដេអូអំពីជីវិតសន្តបុគ្គលនៅលើ YouTube Channel របស់យើងប្រសិនបើបងប្អូនចង់អានអត្ថបទជីវប្រវត្តិរបស់សន្តអ៊ីរីណេសូមបងប្អូនចុចនៅលើឈ្មោះសន្តអ៊ីរីណេប្រសិនបើចង់ស្ដាប់ជាវីដេអូសូមចុចនៅលើវីដេអូឬបងប្អូនចង់អានអត្ថបទរបស់សន្តបុគ្គលណាមួយរូបផ្សេងទៀតឧបមាថាសន្តវ៉ាន់សង់ណូប៉ូលបងប្អូនអាចចុចដើម្បីអានឬមួយចុចនៅលើវីដេអូដើម្បីស្ដាប់ឬដើម្បីទស្សនាជាវីដេអូប្រសិនបើបងប្អូនត្រូវការព័ត៌មានបន្ថែមសូមបងប្អូនតាក់ទងជាមួយយើងខ្ញុំតាមរយៈទំនាក់ទំនងនៅទីនេះគឺតាមរយៈថ្ងៃម៉ោងធ្វើការរបស់យើងខ្ញុំចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រម៉ោងធ្វើការគឺនៅពេលព្រឹកម៉ោង 7:30 នាទីដល់ម៉ោង 12:00 និងពេលរសៀលចាប់ពីម៉ោង 1:30 នាទីដល់ម៉ោង 17:00 ទូរស័ព្ទលេខ081 600 857ឬមួយអាចតកតងជាមួយនឹងសារអេឡិចត្រូនិកគឺ catholic.catechesis.cambodia@gmail.com ឬអាសយដ្ឋានផ្ទះលេខ57ផ្លូវលេខ101សង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញឬប្រអប់សម្បត្តិលេខ123ឬបងប្អូនអាចចុចនៅលើ Google ដើម្បីស្វែងរកផែនទីនៅលើអ៊ីនធឺណិតយើងខ្ញុំសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់និងតាមដាននៅបទបង្ហាញអំពីគេហទំព័ររបស់យើងខ្ញុំនិងយើងខ្ញុំសូមអញ្ជើញបងប្អូនតាមដានជាប្រចាំនៅរាល់ព័ត៌មានឬការងាររបស់យើងខ្ញុំដែលធ្វើសេចក្តីប្រកាសជាប្រចាំនៅលើ website របស់យើងខ្ញុំដូច្នេះយើងខ្ញុំសូមអរគុណច្រើននិងសូមព្រះជាម្ចាស់ប្រទានពរដល់បងប្អូននៅសេចក្តីសុខសាន្តនិងអំណរសប្បាយជានិច្ចមកពីព្រះអង្គសូមអរគុណច្រើន